ទេអាត្មាគ្រាន់អ្នកដែលមានជំងឺពោកកឲ្យគាត់បានជាអញ្ចឹងខ្ញុំពោកយូរឆ្នាំហ៎ ខ្ញុំ កណា10ឆ្នាំជាងហើយកូនចាស់ 10ឆ្នាំជាង កណា អូដែលបានធូរទៅវិញណា ធូរ ទៅវិញ ធូរវិញ អូ ដឹងស្រក់ហ្មង ហើយកណាគឺក្នុងពោះវៀនទៀត អញ្ចឹង កាត់ចេញហើយចិត្តតែឈឺក្នុងពោះឡើយបាត់ហើយកូនចាស់ អញ្ចឹងគិះក្នុងពវៀនហ្នឹងណា កណា ពីនៅក្នុងពវៀនទៅកាត់ទៅគាត់ទៅដល់វៀតណាម វៀតណាមមកហើយចិត្តតែឈឺមកអត់កោតឆ្លេកមកសាមុនហ្នឹងកណាខំតាំងឈឺ ឲ្យ ជាហើយ អញ្ចឹងបានន័យថាអឺអឺទៅវាសនៅខាងវៀតណាម កណា ប៉ុន្តែដល់ បាត់ទេ អត់បាត់ទេ បាត់ដល់មកហូបឆ្នាំហ្នឹងទំឆ្នាំគុំចាស់ហ្នឹងបាត់ហ្មងលេង អញ្ចឹង ឈឺលេងអី បាន បើ កណា ថាខ្ញុំបាត់ដៃជើង បើបើ សាយ បាត់ឈឺលំបាក បើ ជើងខ្ញុំមិនថាកនហើយ បើ ហើយពេទ្យថាចេះតែតិចទៀតសឹកអស់ហើយបាទជង្គង់ភ័យទៀត បើបើ តឥឡូវលែងខ្ញុំជាប្រាប់បងប្អូនថាជាឥឡូវទៅរកឆ្នាំហ្នឹងហូបទៅខ្ញុំបាត់ហើយជើង បើ ហើយព្រះអង្គអត់ដែលគិតលុយគិតកាក់អីទេចែក ណា ញាតិញោម បើ ហើយកណាគឺក្នុងពោះវៀនទៀត អញ្ចឹង កាត់ចេញហើយចិត្តតែឈឺក្នុងពោះឡើយបាត់ហើយកូនចាស់ អញ្ចឹងគិះក្នុងពវៀនហ្នឹងណា កណា ពីនៅក្នុងពវៀនទៅកាត់ទៅគាត់ទៅដល់វៀតណាម វៀតណាមមកហើយចិត្តតែឈឺមកអត់កោតឆ្លេកមកសាមុនហ្នឹងកណាខំតាំងឈឺ ឲ្យ ជាហើយ អញ្ចឹងបានន័យថាអឺអឺទៅវាសនៅខាងវៀតណាម កណា ប៉ុន្តែដល់ បាត់ទេ អត់បាត់ទេ បាត់ដល់មកហូបឆ្នាំហ្នឹងទំឆ្នាំគុំចាស់ហ្នឹងបាត់ហ្មងលេង អញ្ចឹង ឈឺលេងអី បាន បើ កណា ខាងខ្ញុំអឺពោកកធូរហើយ ទាំងពីរអ្នកនោះ ចុះប្រហែលអ្នកពោកកណាញោម នេះកណា ញោម 3 អ្នក ណាដែរ ច្រើនណាស់ហ្នឹង ដៃគុណ អញ្ចឹង កាលមក30ហើយ30000នាក់នោះសួរលោកតា នេះនេះតកហ្នឹងហ្មង កកូនចាស់ បានធូរច្រើន ឃើញប៉ោង ហ្នឹងហើយ ដៃគុណហូបដបងធ្វើតុក អើមិនដំបងនឹងហ្នឹងហើយព្រោះដោយសារវាឡៃអាវាវាយប្រឆាំងគ្នានឹងអាជាតិពុលហ្នឹងណាអាមេរោគរបស់ញោមជាពិសេសអ្នកខ្លះហូបទៅគាត់រាកអាចច្រើនមកទោះ គាត់រាកច្រើន ហើយ ហើយអានោះជាអាការៈដែលអាត្មាចង់លើកប្រាប់ញោមថាជំងឺញោមវាក្រាស់ក្រែលណាស់ហើយនៅពេលដែលដាក់ទៅនឹងវាវាលាងអាអាកាពះពោះវៀនរបស់ញោមដែលវាប្រៀបបានដូចជាស្លែទុំអញ្ចឹងណា កណា នឹងហើយដូចទឹកហូរតាមអូឲ្យវាហូរខ្លាំងទៅវាជ្រះអស់មេរោគអញ្ចឹងទៅហ្នឹងហើយអញ្ចឹងណែដំបូងប្រហែលជា3 4 5ថ្ងៃអ្នកខ្លះរាកដល់4 5ថ្ងៃ ណា ហ្នឹងហើយ ខែលោកតា អញ្ចឹងអូដល់កន្លះខែ អូនំអីឯងគឺថា ហ្នឹងហើយ មកចុងក្រោយចុងក្រោយ ហ្នឹងហើយប៉ុន្តែអឺញាតិញោមខ្លះដែលគាត់មានអាការៈគាត់ធ្វើការធ្ងន់គាត់ធ្វើការធ្ងន់ទៅអឺពីតូចគាត់ធ្លាប់ប៉ះពាល់ពីយូរយូរហើយគាត់ធ្លាប់ប៉ះពាល់ត្រូវអីត្រូវអីរឿងធ្ងន់ធ្ងន់ទៅគាត់ឈឺសរសៃឈឺចង្កេះឈឺខ្នងអញ្ចឹងណាប៉ុន្តែហូបថ្នាំទៅដល់ពេលវាត្រូវជាងការអាការៈហ្នឹងវាវាទៅជាឈឺដែរតែឈឺតែ3 4ថ្ងៃទេ តាមពេលដែលវាបាត់គឺបាត់មកវិញទាំងអស់អត់មានមកវិញទេអត់មានត្រឡប់ទេ កូនណាទៅឲ្យកូនចាស់ ណាលោក អូ អើយតើចង់រួច អូ ព្រមទូក ឆ្នាំ ឥឡូវទៅហូប ខ្ញុំ ឆ្នាំ ប្រាប់ មក គេថា ដៃធ្វើ ខ្ញុំបាត់ដៃជើង បើបើ សាយ បាត់ឈឺលំបាក បើ ជើងខ្ញុំមិនថាកនហើយ បើ ហើយពេទ្យថាចេះតែតិចទៀតសឹកអស់ហើយបាទជង្គង់ បើ ភ័យទៀត បើបើ តឥឡូវលែងខ្ញុំជាប្រាប់បងប្អូនថាជាឥឡូវទៅរកឆ្នាំហ្នឹងហូបទៅខ្ញុំបាត់ហើយជើង បើ ហើយព្រះអង្គអត់ដែលគិតលុយគិតកាក់អីទេចែក ណា ញាតិញោម បើ មកមក ចង់ចេះ ដឹងតែហ្មង ណា អូ ខែអ្នកកុំក្មួយនឹងតាចាប់ គាត់រាកខ្លះខែខ្ញុំថាមិនបាច់ភ័យទេលោកឪទូលមកប្រាប់ចឹងហ្មង បើតាមពិតទៅញោមបើអស់អានឹងអស់រោគដោយសារតែញោមនៅរោគញោមច្រើនណាស់ហ្នឹងហើយបើមានអាសម្បោមានអីទៀតអាមានសម្បោមានអីល្អៀងអិលអានឹងល្អមកមកអស់ហ្នឹងហើយហ្នឹងហើយហើយប៉ុន្តែបើបានញោមត្រឡប់មកសាជាថ្មីក៏អរគុណច្រើនក្នុងគណៈពេលនេះអាចទទួលបានថ្នាំហើយយកទៅភាសាឲ្យវាបានគ្រប់គ្រាន់ ណា សាធុ ព្រោះយើងធ្លាប់ហូបមុនមក ណាសាធុ កូនចៅខ្មាស់អៀនច្រើនណា អូ ទៅពីក៏ start ហេង អូ ទៅបាននោម ឥឡូវបាននោមធូរព្រះអង្គ ទៅស្រួលនោម ហើយក្មេងជាងមុនទៀតចិត្តដែរបងឯងមើលទៅក្មេងទៅកងឡានទៅបានហូបពីរដងនេះ កណាអត់ទៅមក ហើយកណាបានមកចង់ទៅហ៊ានហូបទេឲ្យទៅតកងឡានហូបទៅកណាអត់ទាន់បានទេលោកចិត្តឲ្យតកងឡាន តើបានសម្រាប់មិញតើបានលុបភ័ក្រផងមកដល់បាត់ ឃើញមកព្រះព្រះអង្គមកអត់មើលទៅព្រះអង្គ គេនិយាយឃើញ ចាំ មើលអង្គទៅដល់នោះកូន នាំនាំគ្នានិយាយពីពីអ្នកតទៅអង្គមកผมដល់យកទៅណាំទៅឲ្យគេរហូតហើយ ចឹងឆ្នាំនឹងសាក់សិតហើយព្រះអង្គមកទៅហើយ ឆ្នាំទៅខ្មែរព្រោះប្រាឆ្នាំព្រះអង្គក៏ผม ខ្ញុំកណាអូឃើញលោកឪស្ដាប់ស្ដាប់ឲ្យដល់ដល់ដេកលក់ភ្លេចខ្លួនជួប អូ តាមដានរហូតដល់ យាយយាយប៉ុន្តែអញ្ចេះអឺបើក្នុងគណៈពេលដែលញាតិញោមអញ្ជើញមកនេះរៀបរាប់ពីជំងឺនេះយើងដោយការអនុគ្រោះដោយការចង់ជួយសង្គ្រោះញាតិញោមដែលគាត់មានជំងឺរ៉ាំរ៉ៃបន្តទៀតអញ្ចឹងណាព្រោះมันមានអ្នកណាម្នាក់នៅដែលបានកើតមកហើយហ្នឹងมันមានជំងឺនោះទេសិតតែជាអ្នកមានណាព្រោះតាមសន្តានបើពពុទ្ធព្រះអង្គសម្ដែងថាឲ្យយើងល្អឯងមានជំងឺហ្នឹងធ្លាប់បានពីដើមមកប៉ះពាល់សត្វទៅច្រើនពញាក់បំភ័យអីចឹងទៅ ណា ហ្នឹងហើយហើយរហូតដល់ធ្វើឲ្យគ្នាភ័យចឹងទៅហើយអ្នកខ្មៅអីចឹងទៅចិត្តមួយច្រើនក្តៅក្រហាយក្រោកឡើងហើយអាសម្ដីនឹង រស់ររឿយ ហ្នឹងហើយហ្នឹងហើយកើតមកសម្បុរខ្មៅអីចឹងទៅប៉ុន្តែគ្រាន់តែថាអឺធម្មតាមនុស្សយើងវាមិនជៀសមិនផុតគ្រប់គ្នានោះទេមកតាំងពីទូចដល់ធំណាហ្នឹងហើយប៉ះពាល់សត្វប៉ះពាល់ប៉ុន្តែបើបានយល់វិធម៌យើងជៀសវាងទៅណាញោមណាហ្នឹងហើយជៀសវាងទៅហើយដើម្បីធ្វើអស់បុណ្យនៅក្នុងបច្ចុប្បន្ននៅក្នុងជាតិនេះទៅគ្រាន់បានទៅជាតិខាងមុខទៅមានសុខភាពល្អមិនបាច់រត់រោគ្រូរោមរោពេទ្យរោអីហ្នឹងហើយអូហើយហ្នឹងហើយសំបុណ្យទៅប៉ុណ្ណេះហើយនោះណាហ្នឹងហើយសាងសាងសេចក្តីល្អទៅ ខ្សែ3ព្រះអង្គ អូ បានលោកខាងក្នុងបានតាំងចូលតាំង ហ្នឹងហើយយើងមានអីយើងសង្ឃឹមអីដែលបើយើងមិនបានសាងសេចក្តីល្អមិនបានសំបុណ្យកុសលហ្នឹងយើងសង្ឃឹមអីទៅខាងមុខហ្នឹងហើយសង្ឃឹមអីនឹងទៅខាងមុខទៀតអ្នកខ្លះគាត់គិតថាអញកើតតែជាមនុស្សក្នុងជាតិនេះហើយជាតិខាងមុខអញកើតមនុស្សទៀតហើយហ្នឹងហើយនៅក្នុងច្បាប់កម្មផលព្រះសម្មាសម្ពុទ្ធព្រះអង្គមិនបានសម្ដែងថាអញ្ចឹងទេហ្នឹងហើយយើងជាក់ស្ដែងយើងយើងមើលរឿងនៅក្នុងរឿងមួយឈ្មោះតោតេយព្រាមមានកូនឈ្មោះសុភមនោហ្នឹងហើយដោយឡែកដោយគាត់ហួងហែងទ្រព្យសម្បត្តិណាសំបីតាកូនគាត់គាត់មិនណែនាំឲ្យឲ្យធ្វើបុណ្យចែករំលែកទានទេខ្លាចវាអស់អាទ្រព្យហ្នឹងណាជាក់ស្ដែងដោយព្រះសម្មាសម្ពុទ្ធព្រះអង្គពុទ្ធនិមន្តទៅបិណ្ឌបាតគំរុះគំរើយមិនដាក់បាតផងឃើញទេហ្នឹងហើយស្ដាយទ្រព្យសម្បត្តិមានចំនួនជាមួយពុទ្ធតាំងតែពីនៅរស់រហូតដល់ស្លាប់ទៅហ្នឹងហើយស្ដាយអាទ្រព្យសម្បត្តិខ្លួនឯងណាណាពង្រៀនកូនតាកូនឯងកុំរៀនបរិច្ចាគទ្រព្យសម្បត្តិទៅឲ្យអ្នកណាគេណានឹងកូនឯងចំណាំមើលអាទឹកបតក់ភ្នែកតក់បតក់យូរយូរគង់តែអស់ពីដបទេហ្នឹងហើយកូនឯងចំណាំមើលអាសត្វកាឌាសត្វកាឌាវាពូនកតិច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 យូរទៅកើតជាដបោកើតជាភ្នំអីចឹងទៅបង្រៀនកូនចឹងទៀតណានៅពេលដែលខ្លួនឯងអស់បុណ្យទៅវល់អាជីវ័នអាចិត្តចុងក្រោយចាំបានស្ដាយទ្របហ្នឹងក៏នៅនឹងទៅផ្ទះកើតសំណក់នៅផ្ទះហ្នឹងទៅរឿងនោះវាវែងឆ្ងាយដែររៀបរាប់ឲ្យញាតិញោមបានស្ដាប់ខ្លះខ្លះអីចឹងទៅ ណាណាធ្លាប់ស្ដាប់ហើយ ធ្លាប់ស្ដាប់ហើយញោមនោះមិនមែនមិនធ្លាប់ស្ដាប់ទេអញ្ចឹង ក៏បីយើងថានៅក្នុងបច្ចុប្បន្នជីវិតក្នុងជាតិនេះនៅក្នុងការរស់នៅនេះហ្នឹងហើយក៏បីរំលឹកនៃសេចក្តីល្អឲ្យបានច្រើនសំបុណ្យកុសលតែញោមណា ណាសាធុ ហ្នឹងហើយរៀនលះជាទៀនខ្លះខ្លះទៅមានទ្រព្យសម្បត្តិខ្លះទៅយើងលះទៀនខ្លះទៅទៅតាមរយៈណាតាមរយៈក្នុងការជួយសង្គ្រោះមនុស្សមានកូនខ្លះទៅអត់មានឪពុកម្ដាយកូនកំព្រាអីចឹងទៅមិនមានលុយកាក់ទៅរៀនអីចឹងទៅក៏ឃើញទៅហោចទៅ1000 2000ទៅហ្នឹងហើយជឿថាញោមអាចធ្វើបានណាមែនណា ណា ហ្នឹងហើយឲ្យជាទៀនមានបាយណាឲ្យបាយហូបទៅហ្នឹងហើយបើយើងបាយបើយើងគិតថាយើងឲ្យសัตว์ណាសัตว์សัตว์ហូបណាឲ្យសัตว์ស៊ីណាយើងនិយាយว่าក្រក់ស្ដាប់បន្តិចយើងទទួលបានឲ្យវាបានឆ្អែតយើងទទួលបានជីវិតមកវិញអឺ100ណាហ្នឹងហើយបើយើង ឲ្យអាឲ្យបាយនឹងទៅមនុស្សណាមនុស្សយើងនិយាយថាមនុស្សមានសិលមានអីទេយើងថាក៏មនុស្សធម្មតាចុះឲ្យគាត់ហូបបានឆ្អែតម្ដងយើងទទួលបានជីវិតមក1000មកវិញហើយហ៎ហ្នឹងហើយហើយដល់ទៅពេលបើយើងឲ្យទៅអ្នកដែលមានសិលទៅទៀតសិល5សិល8នឹងទៀតអានឹងកាន់តែខ្លាំងទៅទៀតហ្នឹងឲ្យគាត់ទទួលទានបានម្ដងឆ្អែតបានជីវិតមក10000វិញអីចឹងទៅឃើញទេអញ្ចឹងយើងរៀនសាងនៅសេចក្តីល្អរៀនលះទានញាតិញោមណាមិនទាន់មានសិលអីរក្សាសិលទៅសិល5សិល8អីចឹងទៅណាហ្នឹងហើយតែអាត្មាឲ្យជារួមមកវិញហ្នឹងឆ្នាំដែលអាត្មាអាចរៀនមានចំណេះជាខ្លះខ្លះហ្នឹងវាមិនមែនវាអស់ចាអីទេគ្រាន់តែថាញាតិញោមហូបទៅបានជាស្បើយច្រើន បានត្រូវច្រើនចឹងទៅណា សាធុ ហើយនៅពេលដែលញោមបានជាច្រើនចឹងទៅញោមមានសុខភាពល្អអង្គុយបានស្រួលញោមខ្លះគាត់មានសមាធិទៅទៀតណោះឃើញទេបើពេលដែលគាត់មានសុខភាពល្អគាត់អង្គុយបានធ្វើធម៌បានបានយូរអីចឹងទៅញោមខ្លះគាត់មានសុខភាពល្អទៅរៀនធម៌រៀនអីទៅស្ដាប់ព្រះធម៌កថាសំដែងព្រះធម៌ទេសនាទៅព្រះអង្គល្បីល្បីអីដូចមានបុណ្យមានទានអីទៅគេមុនលោកមកអញ្ចឹងអង្គុយបានស្រួលអីចឹងទៅណា ណា តែមានសុខភាពល្អជាមលុបសម្រាប់កូនចៅហើយមែនទេ ណា ហ្នឹងហើយយើងបានជំរុងចម្រើនផងបើយើងមានសុខភាពល្អមិនសូវអស់លុយទេ ណា ហ្នឹងហើយ សល់លុយ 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 ស្រួលគាត់នឹកឃើញលោកឪ ឃើញព្រះអង្គ នឹកឃើញ មកទៀតឲ្យតែលឺថាមកហ្នឹងមក ខ្ញុំ ទៀត កណានឹកឃើញថ្ងៃហ្នឹងអត់តបនអត់ជេរខាង ជា គាត់ មកជួយខុស កាយលោកព្រះអង្គចិត្តហោះទៀតអាងទៀត មិនមានទេអាត្មាថារោសម្រាអាសម្រានេះចិត្តមិនដាច់ច្រើនដង ណា ព្រះអង្គ ណែ ចៅ កូន អូ ចៅ យាយយាយរស់នៅតាមព្រះអង្គ ជេរចៅ មកនិយាយទៅអស់ ណាវត្តសមកជេរឯងផងមិនទាន់បាននៅឆ្នាំមក សង្ឃឹមទៅទៅវៀតណាម ទៅវៀតណាមអត់ខំមកដល់វត្តជេរមកកូនឆ្នាំវត្តឯងដល់ទឹងទៀតអត់ឈឺ ឲ្យលក់នំ បើ ហ្នឹង ហ្នឹងហើយ ហ្នឹងខ្ញុំបានទៅចែកគាត់ អញ្ចឹងអញ្ជើញមកប្រហែលអ្នកញោម ហើយ 20នាក់តែអ្នកដែលសុំនេះហ្នឹង3 4នាក់ទៀត កណាអូនដើររួចបាក់ជើងអញ្ចឹងផ្ញើ យើងនឹង បច្ច័ ពេទ្យលេង យដាក់ មើល មួយ ព្រះអង្គដេកមកកន្លែងឯកណាបានតែឲ្យតែគាត់ពាក់កណ្ដាលលើគាត់បានធូរគាត់ផ្ញើលុយ50000មកជួយបច្ច័យ4ព្រះអង្គ បច្ច័យ និយាយហើយនិយាយហើយកុំអត់កុំ អាត្មាមិនអីទេរឿងលុយកាក់ ដេកទៅ អីនោះ ឈៀមមកទៅពេទ្យលេ មិន ងមើល ជាអ្នកដែលជាអ្នកដែល ដាក់ទៅបាន អញ្ចឹងមិនបាត់ឃើញគាត់ឈប់លក់ ឈឺដេកមកកន្លែងឯងពេទ្យលេងមើលហើយសិន បាទ ដុំដុំ អង្គកណាអើយធ្លាប់កើតឬដូងមកតាំងក្មេងហើយកណាធ្លាប់ចាក់ពីរដងហើយហើយ ច្រើនឆ្នាំដែរសាកឆ្នាំទៅប៉ុន្តែគ្រាន់តែឲ្យជារោគនៅក្នុងខ្លួនហ្នឹងសិន វាអស់រមាស់ ហើយមិនយើងនិយាយរួមទៅញោមរឹសដងបានតាំងតែពីទូចមកតាំងតែពីក្មេងមក ពីនឹងអីបង ហ្នឹងហើយប៉ុន្តែគ្រាន់តែយើងណែចាំមើលប្រសិទ្ធភាពឆ្នាំតើធ្វើការយ៉ាងណាព្រោះដោយសារញោមមិនកើតចិត្តទេញោមកើតយូរណាស់មកហើយអញ្ចឹងណាហ្នឹងហើយហើយ រមាស់ហ្នឹងជិតមួយឆ្នាំហើយ ទេអាលំនេះអត់បញ្ហាទេ ឬដូងបាត់តាំងក្មេង លំនេះនឹងបាត់អាហ្នឹងគេហៅអាមីភ្លើងហ្នឹងណាហើយក្តៅហ่ะ វាមានកប់ដោយពឹស បងស្ពឹកយើង ហ្នឹងហើយហើយចេញ មកនិយាយចូលទៅ បើសិនជាញោមភាសាអីខុសរីកញោមភាសាអីខុសឡើងថែមដូចសាច់ទាសាច់មាន់អីចឹងណាសាច់គោអញ្ចឹងបើញោមភាសាអញ្ចឹងអញ្ចឹងខុសវាហើយជាពិសេសទំពាំងអីហ្នឹងចាក់មិនមែនឲ្យញោមតមទេតែប្រាប់អាហារដែលវាប៉ះពាល់ ណា ហ្នឹងហើយប្រាប់អាហារដែលប៉ះពាល់ទំពាំងហើយ អត់មានសាច់គោអត់កណាត់ ជ្រូកមាន់ទីអីហ្នឹងណាហ្នឹងហើយដែលគេណែជូនញោមឯងធម្មតាចាស់ចាស់ទៅរកអីបានតែកូនចៅហ្នឹងអ្នកជូនអញ្ចឹងអាហារទាំងនោះយើងអាចអឺសម្រាកសិនព្រោះដោយសារយើងមានអាមេកាចហ្នឹងហើយបើសិនជាបាត់ហើយមិនអីទេបាត់ហើយភាសាអីក៏ភាសាទៅតាមតការគួចោះនឹងបញ្ហាយើងរើសបន្តិចនៅក្នុងគណៈពេលនេះណាហ្នឹងហើយ កាច់តែមន់ តែចុះបើកណាទៅឲ្យពេទ្យគេមើលគេថាមានមេរោគមានសត្វអត់ក្នុងឈាមចឹងគេឲ្យថ្នាំព្រូនមកកណាហូបចូលមួយថ្នាំនឹងបានទេព្រះអង្គ អឺមិនឲ្យតមតមទេញោមភាសាចុះហ្នឹងហើយភាសាចុះអឺប៉ុន្តែគ្រាន់តែថាធ្លេពេលណាយើងនៅរោងចាំកន្លះម៉ោងម្នាក់ទៅ អូនេះ ហើយកុំយកអាទឹកថ្នាំទៅលេបឈ្មោះថ្នាំ មួយឆ្នាំពេទ្យអត់បានទេ អឺ បងត ជេបបងកណា ហ្នឹងហើយ លេងគាត់ជឿជាក់មែនទេទឹកសគាត់ហូបគាត់យកឆ្នាំពេទ្យហ្នឹងយកមកហូបមួយទឹកឆ្នាំលោកឪហ្នឹងធ្វើទុកគាត់ក៏ហាយឡើងបន្ទល់ដូចតែអាច កុំលេបជុំគ្នា ចូលខ្ញុំខ្ញុំហូបឆ្នាំលើ កុំលេបចូលគ្នា ហូបមួយឆ្នាំ ទេចាហូបមួយទឹកស ទឹកសុទ្ធទៅ ចា គាត់អត់ហូប ចាំកន្លះម៉ោងយើងពេលដែលថ្នាំនៅវាធ្វើការរួចហើយយើងចាំយើងដាក់ទឹកថ្នាំទៅជួយធ្វើការពេលក្រោយទៀតអញ្ចឹងហ៎ញោម ណា ហ្នឹងហើយមិនអីទេដូចជាញាតិញោមមកនោះមិនមានជំងឺប្លែកពីគ្នាទេហ្នឹងហើយជើញម៉ានអ្នកមិញ 20 20ព្រះអង្គប៉ុន្តែ ចឹងយើងមក ហ្នឹង3នាក់ព្រះអង្គ ណែ នេះ3 4នាក់4នាក់ព្រះអង្គ កណាមួយ អូនកណា ចាស់មួយក ណាយីហៃ យីហៃមួយ3 យីហៃមួយ ចោះអាលា 5 ណា អត់ដឹងស្ថាននៃជំងឺអីផង មកអត់ អូ រួច 4 គាត់ នាក់ សួរអូននេះ ចា5 5 ហ្នឹងហើយ ជួយតាំងតែតាំងប្រពន្ធ នេះមកអាលោកជាយក នោះនៅក្នុង ចាស់ចង់យូរចាស់ ពីឆ្នាំហើយ ណា ចូលនេះមកទៅយើងសុំគាត់ទៅ ណាមេមេក្រុមហើយចែក មេខ្ញុំនេះបង អឺធ្វើមកធ្វើទៅហើយដឹងតែ28ចប់នេះ កណាព្រះអង្គ យកទៅចែកទៅ កណាព្រះអង្គនេះចែកតាមឈ្មោះអ្នកនេះថ្ងៃតកងឡានហើយនិយាយហើយ អឺ ហើយនិយាយថ្ងៃញ៉ចែកឆែកចែកអ្នកអូបងអត់ទៅយើងចង់ឆែកហើយខ្ញុំមិនក៏មកដល់ហើយចា នេះនេះមកណា